OSV World Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដល់មកភាពចាអរគុណអញ្ចឹងយើងអាចចូលដល់ព័ត៌មានមួយទៀតគឺពូកែមែនចាដែលការឆ្នៃនៅកាអំពៅក៏ដូចជាដើមឈូកនិងស្រកាត្រីដើម្បីដំឡើងជានាងមច្ឆានិងស្ដេចសមុទ្រចានេះគឺជាការឆ្នៃដោយលោករៀមមូនីស៊ីឡុងដែលលោកគឺជាអ្នកដែលសិល្បៈមួយរូបត្រូវបានគេស្គាល់ជាច្រើនចាតាមរយៈរូបសិល្បៈដែលឆ្នៃពីសំរាមចាក៏ដូចជាពិសេសគឺសំរាមផ្លាស្ទិកនេះពេលថ្មីថ្មីនេះលោកបានដំឡើងរូបសិល្បៈដែលមួយគួរឲ្យទាក់ទាញនិងជាស្នាដៃសិល្បៈចាខ្នាតធំដំបូងរបស់លោកក្នុងនោះគឺមានរូបមច្ឆានិងស្ដេចសមុទ្រចាក់ដែលឆ្នៃពីកាអំពៅដើមឈូកស្រកាត្រីសម្បកងាវសម្បកពងទានិងដបផ្លាស្ទិករូបសិល្បៈនាងមច្ឆានិងស្ដេចសមុទ្រកម្ពស់ជាង1ម៉ែត្រត្រូវបានដំឡើងឆ្នៃយ៉ាងទាក់ទាញដោយវិចិត្រករលោករៀមមូនីសេឡុងលោកសេឡុងនិងក្រុមការងារជាង6នាក់ចាបានរួមគ្នាបង្កើតស្នាដៃនេះឡើងដើម្បីបំផុសឲ្យពលរដ្ឋយល់ដឹងពីផលប៉ះពាល់នៃសំរាមក៏ដូចជាគុណប្រយោជន៍នៃការឆ្នៃវាឡើងវិញតាមពិតទៅរូបសិល្បៈនេះគឺធ្វើឡើងទៅតាមការបញ្ជាការបញ្ជាពីអ្នកសិល្បៈមួយរូបគឺលោកប៉ាន់ចំរុងសម្រាប់ថ្ងៃអាពាហ៍ពិពាហ៍របស់លោកលោកស៊ីឡុងបញ្ជាក់ថាក្រុមការងារលោកចំណាយពេលទាំងយប់ទាំងថ្ងៃដើម្បីដំឡើងជាងមួយខែទៅរួចរាល់តាមធម្មតាក្នុងរូបមួយនេះយ៉ាងហោចគឺក៏ចំណាយពេលជាង2ខែដែរតែនេះជាករណីពិសេសមួយគឺជាការបញ្ជាក់ពីលោកស៊ីឡុងផ្ទាល់សម្រាប់បច្ចេកទេសដំឡើងរូបសិល្បៈខាងលើលោកស៊ីឡុងបញ្ជាក់ថាចាលោកបានយករូបមន្តដែលលោកបានស្រាវជ្រាវកាលពីជាង10ឆ្នាំមុនមកប្រើរូបនោះគឺយកវត្ថុធាតុដើមដែលមានកាក់អំពៅដើមឈូកសម្បកពងទាឬពងមាន់មកកិនច្របល់ចូលគ្នាបន្ទាប់មកគឺយកទៅបៀកលើក្រងដែកដែលបានដំឡើងរួចចាគឺឃើញរូបដែលមានភាពស្អាតស្អាតពោពេញទៅដោយសិល្បៈនៃការច្នៃប្រឌិតចម្រុះនៅវត្ថុធាតុដើមដែលនាងខ្ញុំបានជម្រាបជូនខាងលើចា៎បាទអរលោកស្រីគឺបានមើលហើយអំបញ្បញ្ញនៅរូបភាពដែលមើលទៅឃើញស្អាតមែនតើហើយគឺមើលទៅលិចហើយតាក់ទាញបាទរូបនេះគឺថាមើលពីចម្ងាយទៅគឺហាក់ដូចជាការសម្ដែងសវ័យថាពិតជាមានហើយនាងមច្ឆានឹងស្ដេចសមុទ្រនឹងគឺទៅអង្គុយបង្ហាញខ្លួននៅលើមាត់ទឹកបាទផ្ទៃទឹកផ្ទៃសមុទ្រនឹងមែនអញ្ចឹងគឺនេះជាសិល្បៈបាទសិល្បៈនៃការកែច្នៃរបស់ខ្មែរយើងដែលលោកពូកែមែនតែនបាទគឺលោកមូនីចាមូនីបាទលោកស៊ីឡុងបាទលោកស៊ីឡុងបាទគឺមានទេពកោសលសូមកោតសរសើរហើយដែលប្រជាពលរដ្ឋនៅពេលដែលបានទៅលេងទស្សនានៅទីនោះគឺបានឃើញបាទគឺបានឃើញនៅការដំឡើងនៅរូបសំណាកដែលធ្វើឡើងពីកាអំពៅបាទពីសបកងាវពីសបកខ្ញុំមិញដែលយើងឃើញគឺប្រៀបដូចជាសកាអញ្ចឹងបាទសកានាងមច្ឆាតែម្ដងបាទត្រីបាទអញ្ចឹងគឺប្រវត្តិនាងមច្ឆានេះវើឆ្ងាយណាស់បងខ្ញុំជម្រាបជូនដល់ប្រិមិត្តអលលោកស្រីទៅគឺចំណាយពេលយូរដែរបាទប្រវត្តិនាងមច្ឆាហេតុអីបានជាមាននាងមច្ឆាហើយថាតើគឺកើតឡើងនឹងដោយសារយ៉ាងម៉េចបានជាខ្លួនជាត្រីណាហើយឯដងខ្លួនក្បាលនោះគឺជាមនុស្សទៅវិញបាទគឺជាស្រីដែលស្រស់ស្អាតហើយនៅឯក្រុងកម្ពុជាក៏យើងឃើញមាននាងមច្ឆាដែរឬមួយជីវិតដែរឃើញទេបាទហើយនៅមួយទៀតនោះគឺខៅនាងនាងសិលាឯងនាងសិលាចាំប្តីហ៎បាទអានឹងគឺជារូបសំណាកដែលតាក់ទងទៅនឹងប្រវត្តិបាទរឿងនិទានកាលពីយូរលុងណាស់មកហើយបាទគឺនាងមច្ឆានេះហើយដែលពេលខ្លះនោះគឺនៅក្នុងសង្គម Facebook គេថាប្រទេសផ្សេងៗទៀតនោះថតរូបបាននាងមច្ឆាបាទដែលមួយទឹកលេងនៅកណ្ដាលសមុទ្រឬក៏នៅលើជាយសមុទ្រជើងមាត់ទឹកបាក់សាច់ចុះបាទហើយបង្ហោះពេញទៅពិភពលោកបាទអញ្ចឹងគេថាជឿមិនជឿយ៉ាងម៉េចទេតែខ្ញុំវិញគេថាខ្ញុំអត់ជឿថាមាននាងមច្ឆាអីទេបាទវាមានតែនៅក្នុងព្រេងនិទានក៏ដូចជានៅក្នុងខ្សែភាពយន្តដែលយើងទស្សនារឿងហ្វីលីពីនណាបាទរឿងហ្វីលីពីនមួយគឺមាននាងមច្ឆាឈ្មោះអីនាងអីសុធាវីបាទតាមដានរឿងភាគហ្នឹងហើយអញ្ចឹងប្រជាពលរដ្ឋខ្មែរយើងចូលចិត្តតាមដានរឿងភាគរឿងនាងមច្ឆាដែលតារាសម្ដែងស្រីស្រស់ស្អាតហ្វីលីពីននោះហ្នឹងហើយ